nơi muốn sân nọc còi bị cha pô lá mà đại khói chỉ bật khủ xe cả đời nó về đài chụp rương đục bạ bị bạ muốn tập đường chụp rương sọc sân nọc sưu chỉ rương còi bị xe nó về đại dương tranh mà thơ ca học sinh nó càng khéo đôi bây giờ bọn nhôm pin nè khủ xa thơ ca nơi phải kể tăng pin nè tai mà đỏ vì sơ mẹp nè đại cột mơ mau pi khảo bật tê nè mơ mau pi sọc cần nạt mơ mà bộ nhôm pi ba đôi chiaสบายผู้ทาเปกาเงี้ยคือผู้ยืงคำพังเธอการก็มาได้สักบาทบางหางได้กาเงี้ยเลือกงนเสียไปบาสนกสรูลคืออัดจะเสิร์บางหางจำแต่ทายูผู้ยืงได้เลยมาดองจังอ้อยตอนเนี้ยอยากเคยมีพีบสบายดีหรือว่าผู้ยืงใต้เนื้อปีเคยขนองพีบสบายดีคือเป็นเมียนเรื่องจิชอนปันใต้ผู้ยืงมันได้เมียนพีบตัวโอนตายแต่ให้นี่จิรุทอได้ขู่แซ่บองพอยมกันมาเล้งได้ปุญญเมียนบองพอในกระเรปัจจุบันคือในใบเนียให้นี่จิบองตีปีสมัยบองตีมุ้ยก็กดกลับมาไปที่กระเรได้ปันใต้คือกดบานกลับแต่ขมายไอจิบัดขู่แซ่นะบองโอนในเปได้เยอะเมียนขู่แซ่เรียงครัวนะการจบจมบองโอนบ่อยเยอะคือการตัดตือจังหายยูปุยงจูบคะแนนมาดองกูตายเดือดแซ่เปรีดล้อเดือดแซ่ปีสมได้ล้อในใหญ่แต่การคะแนนตือหมอกแจ๊บดอกเลยสลังไอคะแนนตือหมอกมันแทนติ๊กตัวจานก็ได้ไงผู้ทางเอากาได้ยังมันจูบคะแนนเวียนเหม็นเจตเมนละเฮาได้ผู้ทางมาเนี่ยสตเมนบรรทุกเรียงครูนกอดเมนบรรทุกจนจำขู่สากดย่อมเมนบรรทุกดำใบคอมพังหอตกดำใบจนจำขู่สายอมเนี่ยมันเนี่ยเมนขู่สาเรียงครูนอ๋อให้บรรทุกปุยย่อมก็มันจะทนถอยได้ควานแทนปุยเยิงจีมนูได้เธอใบมวยจากมาได้มวยคือสัตว์สังตายจิกาคอมปรังปรายได้แต่งเทวแต่งกูใบได้ปุยเยิงจังมันคือเยิงโยกโมกโดยการคอมปรังเป็นได้โดยขนมนูพองได้เยิงก็เลยล้อมจมูกดังสนามยมมันแทนในขนมกลาเทศนาเตมันดาวครูนายต้นโตในขนมปัญหาแต่ดอกสลายปัญหาละหดมันแทนวิจารณ์โต้หรือจารณ์ทมให้เป็นนี้อะไรนี้กับปงแต่เคยนึงตะเนเฉลียดบองผอมาเล้งคือยังนอมกวาดปัญญาไอ้ในกระบายขลายคางเงียให้ขลายนั้นคือจีประเภทย้ำกระเตียวยูนให้สมัยอาหารมาไปนั่นคือวิช่างคลางบันเตนได้สารแต่เจียหาจบจมขู่ซายังมายำเขียวอะไรเจอแต่ดาวsẽ hưởng ca nghe bò dừng về nơi làng ca nghe bò nhiều má dân thơ canh từ du tơ dân canh từ mẹ rắm thang xót tơ để sang ấy ca nghe ở miền ngày chụp xong mẹ tề một khái khang hồng chợ cái stang đang cái chụp một ngày và 7 ngày miền ngày con ngày chẳng tơ tai bụi nhung ở miền ngày chụp tề mà khái chụp man tập pi ngày chụp tam tầm món chất thật cài tai để saiปุยយើងត្រូវការភាពអត់ធ្មត់អត់ទ្រាំមានតែការអត់ធ្មត់និងអត់ទ្រាំទេតែធ្វើឲ្យពួកយើងដើរដល់គោលដៅមួយដែលពួកយើងចង់បានមុនថាទៅមុខទៀតត្រូវចាំថាអ្វីក៏ដោយការស្គៀបសង្កត់អ្វីមួយគឺតែងតែមានការរើបំរាស់គ្រាន់តែយូរនឹងឆាប់តែត្រូវចាំថាបើថ្ងៃណាមួយគេអស់ភាពអត់ធ្មត់គេនឹងដើរចេញជាពិសេសនៅកន្លែងការងារខ្ញុំថ្ងៃណាដែលពួកខ្ញុំអស់ភាពអត់ធ្មត់ពួកខ្ញុំនឹងដើរចេញពីកន្លែងហ្នឹងហើយក៏ជាសារផ្ដាំផ្ញើទៅកាន់អ្នកដែលគាត់បានមកធ្វើការនៅប្រទេសកូរ៉េកន្លែងណាដែលយើងគួរអត់ធ្មត់បានយើងគួរតែអត់ធ្មត់ព្រោះថាបើយើងអត់ធ្មត់ហើយមានតម្លៃវាស័ក្តិសមនឹងការអត់ធ្មត់របស់យើងតែបើសិនជាការអត់ធ្មត់នោះវាអត់មានតម្លៃអ្វីដែលយើងទទួលបានអ្វីយើងក៏មិនបាច់ចាំទៅអត់ធ្មត់ដែរព្រោះថាមនុស្សយើងម្នាក់មានគោលដៅមានក្តីសង្ឃឹមរៀងខ្លួនខ្ញុំអត់ធ្មត់រាល់ថ្ងៃបច្ចុប្បន្ននេះដើម្បីទៅគោលដៅរបស់ពួកខ្ញុំទើបខ្ញុំហ៊ានអត់ធ្មត់ហ៊ានអត់ទ្រាំទៅការគ្មានសៅគ្មានអាទិត្យព្រោះគោលដៅធំបំផុតដើម្បីឲ្យជីវភាពគ្រួសារខ្ញុំបានធូរធារនឹងដើរដល់ក្តីសម័យរបស់ពួកខ្ញុំតែនៅពេលដែលថ្ងៃណាមួយពួកខ្ញុំដើរដល់ក្តីសម័យហើយភាពអស់ធ្មត់នៅកន្លែងដែលគេកេងប្រវ័ញ្ចញើសឈាមរបស់យើងលក្ខណៈធ្វើការគ្មានថ្ងៃសៅរ៍ថ្ងៃអាទិត្យធ្វើការដោយមិនដឹងទិសមិនដឹងប្រព័ន្ធអីនេះណាថ្ងៃណាមួយក៏ពួកយើងក៏នឹងចាក់ចេញគាត់ថាវាស័ក្តិសមនៅពេលដែលយើងអត់ធ្មត់ហើយវាទទួលបានតម្លៃមួយដូច្នេះ
មិនថាជីវិតផ្ទាល់ខ្លួនឬក៏ទៅមុខទៀតទេត្រូវចាំថាភាពអត់ធ្មត់គឺវាមានតម្លៃភាពមិននិយាយស្ដីគឺជាអំណួតមួយនៅក្នុងចិត្តប៉ុន្តែมันប្រកាសថាយើងធ្វើទៅត្រូវឬក៏ខុសអាស្រ័យទៅលើយើងត្រូវឬខុសយើងខ្លួនឯងអ្នកកំណត់តែយើងចង់បានវាបែបណាបែបត្រូវបែបខុសសំខាន់ជីវិតរបស់យើងទៅមុខល្អឬក៏បែបណា